ឥឡូវមានគេសួរយើងណាហើយអាការដែលគេសួរហ្នឹងវាជាពាក្យពេញនិយមដែលទៅខាងក្រៅគេសួរយើងឥឡូវហ្នឹងធាត់ម៉េះមានសាច់ម៉េះអីចឹងណាអ្នកខ្លះគាត់គិតថាគ្រាន់តែសួរទាំងប៉ុន្តែអាពាក្យសម្ដីរបស់យើងយើងស្ពតែគេហ្នឹងតើវាប៉ះពាល់អារម្មណ៍គេអត់ហើយធ្វើឲ្យគេមានអារម្មណ៍ថាសន្តិភាពអត់នៅចិត្តយើងអញ្ចឹងណាអញ្ចឹងពាក្យសម្ដីរបស់យើងត្រូវប្រយ័ត្នប្រយែងដែរជាមួយនឹងការស៊ូមនាំរបស់គេព្រោះវាអាចប៉ះទៅកិច្ចអារម្មណ៍របស់គេដែរអញ្ចឹងថាពាក្យពេចន៍មុននឹងយើងសួរមុននឹងយើងនិយាយយើងត្រូវគិតប្រុងប្រយ័ត្នដែរព្រោះពាក្យសម្ដីរបស់យើងមិនថាយើងនិយាយទៅកាន់ក្មេងៗឬក៏វ័យប្រហែលគ្នាឬក៏ចាស់ជាងយើងឯងអញ្ចឹងមុននឹងយើងនិយាយយើងត្រូវគិតពិចារណាដែរជាមួយនឹងពាក្យសម្ដីអញ្ចឹងណាអញ្ចឹងមិនថាការនិយាយរៀងគិតតិចយើងអាចបំផ្លាញអារម្មណ៍ល្អរបស់គេពេលដែលគេជួបយើងអញ្ចឹងណាអញ្ចឹងពាក្យសម្ដីខ្លះយើងក៏ទុកក្នុងចិត្តបានហើយកុំនិយាយពេលដែលយើងនិយាយទៅអាចប៉ះពាល់ផ្លូវអារម្មណ៍របស់គេដូចខ្ញុំនិយាយអញ្ចឹងអ្នកផ្លូវអារម្មណ៍រឹងមាំអត់អីក៏គេគិតថាបោះចោលប៉ុន្តែអ្នកដែលផ្លូវអារម្មណ៍អត់រឹងមាំគេយកទៅគិតហើយពាក្យពេចន៍ហ្នឹងវាប៉ះទៅកិច្ចផ្លូវអារម្មណ៍គេខ្លាំងអីចឹងដែរអញ្ចឹងបានខ្ញុំអ្នកដែលនិយាយចឹងខ្ញុំគ្រាន់តែខ្ញុំហេអ៊ឺអើអញ្ចឹងទេជួនណាខ្ញុំនិយាយថាធ្វើម៉េចប្តីខ្ញុំចាំបានល្អប្តីខ្ញុំមានសមត្ថភាពចិញ្ចឹមខ្ញុំអីចឹងណាចឹងបានខ្ញុំឡើងគីឡូអីចឹងទៅប៉ុន្តែត្រឡប់មកវិញដូចខ្ញុំនិយាយចឹងការឡើងគីឡូវាអត់ជាបញ្ហាទេឲ្យតែយើងចេះធ្វើម៉េចឲ្យសុខភាពយើងល្អដែរចឹងណាបើសម្រាប់ខ្ញុំខ្ញុំកាត់ចេញដាច់ពិតហ្មងគ្រឿងកំប៉ុងខ្ញុំអត់ញ៉ាំទេគ្រឿងកំប៉ុងហើយជាតិស្ករហ្នឹងខ្ញុំកាត់ខ្លាំងហើយយូរយូរនឹកឃើញញ៉ាំម្ដងមួយអែមអីចឹងទៅធម្មតាញ៉ាំផ្លែឈើញ៉ាំអីចឹងទៅអាណាដែលផ្អែមផ្អែមខ្ញុំអាចកាត់បានយើងកាត់ដើម្បីសុខភាពយើងចឹងណាហើយហ្នឹងយើងអាចនិយាយថាយើងរស់នៅបានយូរយើងថែសុខភាពយើងដើម្បីមនុស្សដែលយើងស្រឡាញ់ដើម្បីកូនកូនមើលថែកូនកូនមើលថែប្តីអីចឹងទៅយើងរស់នៅមួយគ្នាបានយូរចឹងបានពាក្យសម្ដីដែលខ្ញុំតែងតែនិយាយជាមួយអ្នកផ្ទះខ្ញុំគ្រួសារខ្ញុំថែសុខភាពទៅតន់យើងនៅមានឱកាសថែសុខភាពកុំពេលដែលកូនយើងរីកចម្រើនពេលយើងជោគជ័យហើយសុខភាពយើងធ្លាក់យើងអត់បានចំណាយពេលជាមួយនឹងភាពជោគជ័យយើងហើយចំណាយពេលមួយកូនកូនយើងដោយក្តីស្រឡាញ់ឯងដោយបានយូរឯងអញ្ចឹងគិតមកវិញថែសុខភាពសុខភាពសំខាន់ណាស់ណាបើសុខភាពយើងអត់សំខាន់ទេសុខភាពយើងឈឺវាអាចប៉ះពាល់ជីវិតប្រចាំថ្ងៃហើយនិងអនាគតទៀតអានឹងខ្ញុំលើកទឹកចិត្តអ្នកដែរចូលចិត្តញ៉ាំគ្រឿងកំប៉ុងញ៉ាំគ្រឿងផ្អាប់កិច្ចបានកិច្ចយូរយូរញ៉ាំម្ដងបានហើយមិនមានន័យថាអូខ្ញុំផ្ដាច់ផឹងហ្មងធ្វើមិនបានទេតែកាត់បានទៅយើងក៏អាយុវែងទៅតាមនឹងអញ្ចឹងណាហ្នឹងហើយវីដេអូខ្ញុំមានប៉ុណ្ណឹងអរគុណច្រើន។